នេះហើយខ្ញុំចង់និយាយអំពីហឹងសារីរាងក្នុងខ្លួនយើងម្យ៉ាងគឺលំពេងលំពេងគឺវាស្ថិតនៅក្នុងពោះរបស់យើងនៅខាងក្រោយក្រពះហើយលំពេងមានតួនាទីសំខាន់ធំធំពីរមុខទី1គឺវាបង្កើតនៅ pancreatic juice ដែលគេហៅថាជាអង់ស៊ីមមួយចំនួនដើម្បីរំលាយអាហារមួយគឺវាបង្កើត lipase ដើម្បីរំលាយនៅលើជាតិខ្លាញ់ទី2វាបង្កើតនៅអង់ស៊ីមឈ្មោះ trypsin ហើយនិង chemotrypsin ដើម្បីវាបំបែកទៅលើពួកប្រូតេអ៊ីនជាតិសាច់ដែលយើងញ៉ាំហ្នឹងហើយទី3គឺវាបង្កើតនៅលើពពក amylase ដែល amylase នេះគឺបែកទៅលើកាបូនអ៊ីដ្រាតកាបូនអ៊ីដ្រាតមានដូចជាពពុះបាយពពុះកាទៀវពពុះជាតិស្ករអីដែលយើងញ៉ាំចូលទៅក្នុងខ្លួនអញ្ចឹងទៅតែមុខងារមួយទៀតសំខាន់របស់លំពេងហ្នឹងគឺវាផលិតពពុះអរម៉ូនពពុះអរម៉ូនដែលលំពេងផលិតសំខាន់ហ្នឹងគឺអ៊ីនស៊ូលីនហើយនិងក្លូកាកនពីរនេះគឺជាអរម៉ូនសំខាន់ដែលទប់រក្សាទៅលើតុល្យភាពជាតិស្ករនៅក្នុងឈាមរបស់យើងម្នាក់ម្នាក់ជំងឺរបស់លំពេងថ្ងៃនេះដែលខ្ញុំចង់និយាយហ្នឹងគឺជា acute pancreatitis ដែលការរលាកលំពេងស្រួចស្រាវហើយការរលាកលំពេងស្រួចស្រាវនេះគឺវាអាចបណ្ដាលដោយសារមូលហេតុមួយចំនួនឧទាហរណ៍ដូចជាបុគ្គលដែលគាត់មានគ្រោះនៅក្នុងថង់ទឹកប្រមាត់ដោយសារតយោដែលពួកអង់ស៊ីមរបស់ pancreas ចេញមកហ្នឹងវាមកជួបគ្នាជាមួយនឹងថង់ទឹកប្រមាត់អញ្ចឹងក្នុងករណីដែលយើងមានគ្រោះនៅក្នុងថង់ទឹកប្រមាត់វាអាចធ្វើឲ្យស្ទះទៅលើតយោហ្នឹងអញ្ចឹងនៅពេលដែលលំពេងរបស់យើងផលិតអាពពួកអង់ស៊ីមដែលខ្ញុំនិយាយខាងលើហ្នឹងមកវាចាញ់ដល់អញ្ចឹងវាចាល់នៅក្នុងលំពេងរបស់យើងវាធ្វើឲ្យអលាកជាមួយនឹងអាពពុះអង់ស៊ីមនឹងឯងអានេះខ្លះក៏យើងឃើញលំពេងរលាកដោយសារមេរោគមួយចំនួនដែរហើយចំណុចសំខាន់មួយទៀតហ្នឹងយើងភាកច្រើនឃើញករណីដែលគាត់រលាកលំពេងហ្នឹងគឺនៅពេលដែលគាត់ហូបចុកហើយភ្លាមភ្លាមបើន័យថាឧទាហរណ៍គាត់មានកម្មវិធីមានអីចឹងទៅគាត់ញ៉ាំចំណីអាហារដែលមានសារជាតិខ្លាញ់ច្រើនហើយជាពិសេសញ៉ាំពពុះគ្រឿងស្វឹងរៀងច្រើនហ្នឹងគឺធ្វើឲ្យជាប់ចុកច្អល់ណែនចុងដង្ហើមដែលភាកច្រើនប្រសិនបើយើងអត់ចាប់អារម្មណ៍ច្បាស់ទេយើងអាចច្រឡំថាគាត់ធ្វើទុកកាផ្ទះធម្មតាប៉ុន្តែប្រសិនបើយើងបានធ្វើការស្រាវជ្រាវបានត្រឹមត្រូវដូចជាការពិនិត្យមើលអេកូឬក៏ CT scan នឹងយើងអាចបែងចែកថាគាត់មានបញ្ហាពាក់ព័ន្ធលំពេងឬក៏ពាក់ព័ន្ធជាមួយនឹងកាពះរបស់គាត់ការឈឺពាក់ព័ន្ធជាមួយនឹងរឿងអលាកលំពេងស្រួចស្រាវហ្នឹងគឺយើងឈឺលក្ខណៈខ្លាំងមែនទែនដែលរៀងពិបាកធំបន្តិចដែរហើយនៅពេលដែលមកដល់ពេទ្យអីដែលសំខាន់គឺយើងអត់ឲ្យអ្នកជំងឺញ៉ាំអីទេគេហៅថា NPO អញ្ចឹងប្រសិនបើគ្រូពេទ្យដាក់រោគវិនិច្ឆ័យថាគាត់នឹងមានជំងឺរលាកលំពេងស្រួចស្រាវហ្នឹងហើយគឺគេអត់ឲ្យមានអីចូលតាមមាត់ទេគឺធ្វើយ៉ាងណាកុំឲ្យលំពេងហ្នឹងវាភ្នូតផលិតអង់ស៊ីមកាលណាវាភ្នូតផលិតអង់ស៊ីមគឺអាការរលាកហ្នឹងគឺវាអត់បាត់ទេអញ្ចឹងបានពេលខ្លះអ្នកជំងឺខ្ញុំដែលខ្ញុំជួបប្រទះហ្នឹងខ្ញុំប្រាប់គាត់ថាកុំឲ្យប្រសាអីរហូតដល់យើងដឹងថាតើលំពេងរបស់យើងមានសុវត្ថិភាពឬនៅនៅពេលដែលគាត់ចកច្អល់ចុងដង្ហើមហ្នឹងណាពេលខ្លះគាត់គិតថាមិនបានអត់ឲ្យគាត់ញ៉ាំអីអញ្ចឹងតាមការពិតគឺជាវិធីសាស្ត្រមួយនៅក្នុងការព្យាបាលដោយសារតែសំខាន់ជាងគេគឺអត់ឲ្យមានអីចូលតាមមាត់សំបីតែទឹកអញ្ចឹងគ្រប់សារធាតុចិញ្ចឹមទាំងអស់គឺត្រូវឲ្យចូលតាមតសៃហើយជាទូទៅគ្រូពេទ្យខ្លះគាត់អាចប្រើថ្នាំសាសដើម្បីធ្វើយ៉ាងណាព្យាបាលបើសិនបើលំពេងរបស់គាត់នឹងវារលាកដោយសារតែមេរោគការរលាកលំពេងគឺមានហានិភ័យខ្ពស់ទៅរកការបាត់បង់ជីវិតអញ្ចឹងការធ្វើរោគវិនិច្ឆ័យត្រឹមត្រូវហើយប្រសិនបើមានការសង្ស័យមួយចំនួនបងប្អូនទាំងអស់គ្នាអាចឆាប់ទៅរកគ្រូពេទ្យដើម្បីបែងចែកឲ្យបានច្បាស់ប៉ុន្តែក៏មានអ្នកដែលគាត់រលាកលំពេងស្រួចស្រាវនឹងដែលគាត់ជាសះស្បើយឡើងមកវិញដែរអញ្ចឹងមិនមែនបានន័យថា 100 case នឹងគឺមានបញ្ហាដល់ជីវិតទាំងអស់ទេប្រសិនបើយើងស្វែងរកការព្យាបាលត្រឹមត្រូវហើយព្យាបាលបានលឿនអាហ្នឹងក៏យើងអាចជៀសផុតអំពីគ្រោះថ្នាក់ដល់អាយុជីវិតដែរអញ្ចឹងថ្ងៃនេះខ្លីៗចង់ចែកម្លែកអំពីរឿងលំពេងប្រសិនបើមានចម្ងល់អីអាចសួរខ្ញុំបាន